អ្នកស្រីសុកពឿនអះអាងថាអ្នកស្រីចង់ទៅរស់នៅតំបន់ក្បែរអង្គរវិញស្ត្រីអាយុ55ឆ្នាំរូបនេះបញ្ជាក់បែបនេះក្រោយរស់នៅជិត1ឆ្នាំនៅតំបន់រុនតាឯកក្នុងស្រុកបន្ទាយស្រីខេត្តសៀមរាបដែលជាសហគមន៍ថ្មីដែលរដ្ឋាភិបាលរៀបចំឲ្យពលរដ្ឋដែលត្រូវចេញពីតំបន់ក្បែរអង្គរខ្ញុំថាអោយថាគេអោយលុយថ្លៃផ្ទះខ្ញុំធ្វើអស់5000នេះខ្ញុំទៅនៅអោយថាគេអោយខ្ញុំនឹងអង្គរវិញខ្ញុំទៅនៅអង្គរវិញណែអោយដីនេះតម្លៃជាង10000តែយកតលុយថ្លៃផ្ទះទេអ្នកស្រីជាពលរដ្ឋម្នាក់ក្នុងចំណោមពលរដ្ឋរាប់ពាន់អ្នកផ្សេងទៀតដែលត្រូវបានរដ្ឋាភិបាលឲ្យចេញពីតំបន់អង្គរទៅរស់នៅតំបន់ថ្មីចម្ងាយជាង30គីឡូម៉ែត្រពីក្រុងសៀមរាបរដ្ឋាភិបាលអះអាងថាការទៅរស់នៅតំបន់ថ្មីដែលរដ្ឋាភិបាលផ្ដល់ដីដែលមានទទឹង20ម៉ែត្រនិងបណ្ដោយ30ម៉ែត្រធ្វើឡើងតាមគោលការណ៍ស្ម័គ្រចិត្តប៉ុន្តែអ្នកស្រីសុកពឿនថ្លែងថាអ្នកស្រីមកទីនេះមិនមែនស្ម័គ្រចិត្តឡើយអូយអ៊ំក៏បានស្ម័គ្រចិត្តទេមិនលុកខេនេះសបងប្អូននេះមិនលុកនេះតែបានស្ម័គ្រចិត្តទេតែនិយាយមួយជាសភារាផ្ទាល់ហើយតើគាត់ថាមិនស្ម័គ្រចិត្តថ្ងៃទី2កណ្ដោទៅចាប់យកដីដែរគាត់និយាយចឹងឯងខ្ញុំថាម៉េចខ្ញុំនិយាយត្រង់ណែបាននិយាយវាចទេអ្នកណាធ្វើវាចគាត់នោះយកទៅអ្នកស្រីអះអាងថានៅទីនេះដីតូចមិនសូវមានជីវជាតិធ្វើឲ្យអ្នកស្រីមិនអាចដាំអ្វីទទួលបានផលឡើយអ្វីដែលខ្ញុំកង្វល់ខ្លាំងជាងគេគឺខ្ញុំអត់មានអីហូបបន្តយរយរងាយខ្ញុំពិបាកថាដាំដុះហើយគឺវាមិនរស់អាណាម៉ូធ្វើផ្ទះជាពាកលុយគេហើយអាណាអត់មានមុខរបររស់ស៊ីទៅលក់ណែបាន2000ខ្ចីលុយគេទៅលក់ណែបាន2000ថ្ងៃព្រមតាលុយជំពាក់គេនឹងបានឲ្យសងប៉ុណ្ណោះឯងបានឲ្យហូបដាំកើតទៅចេះហូបទៅយើងមិនសូវពិបាកទិញគេដាំវាមិនកើតកូនប្រុសរបស់អ្នកស្រី2នាក់ផ្សេងទៀតទទួលបានដី2ប្លង់នៅតំបន់រុនតាឯកប៉ុន្តែពួកគេមិនបានរស់នៅទីនោះឡើយនាពេលបច្ចុប្បន្ននេះដោយសារមិនមានថវិកាសាងសង់ផ្ទះបញ្ចប់ពួកគេបានធ្វើចំណាក់ស្រុកក្រុមហេតផលខ្លាចប៉ះពាល់តំបន់ប្រាសាទរដ្ឋាភិបាលបានរៀបចំតំបន់រុនតាឯកសម្រាប់អ្នកដែលត្រូវជំនះចេញដោយបានស្ថាបនាផ្លូវរៀបចំអគិសនីនិងប្រព័ន្ធទឹកម៉ាស៊ីនផ្សេងៗសម្រាប់ពលរដ្ឋនៅតំបន់ថ្មីប៉ុន្តែដោយសារតំបន់នោះនៅឆ្ងាយពីក្រុងប្រជាពលរដ្ឋខ្លះត្រូវធ្វើដំណើរទៅធ្វើការឆ្ងាយហើយអ្នកខ្លះក៏សម្រេចបោះបង់ការងារទាំងនោះពលរដ្ឋផ្សេងទៀតដូចជាលោកលួនឡងក៏ត្អូញត្អែរអំពីជីវភាពដូចគ្នាដោយសារលោកមិនមានដីសម្រាប់ដាំបន្លែដូចតំបន់ចាស់គេអោយខ្ញុំមកទីនេះចិត្តខ្ញុំអត់មានចង់មកទេក៏ប៉ុន្តែគេចេះតែអោយមកខ្ញុំដេញប្រកែកបណ្ណាំងប្រឆាំងជាមួយគេមិនកើតមកនេះស្មានតែបានមានដីស្រែអោយធ្វើផងដល់មកអត់មានស្រែភ្លឺធ្វើចេះខ្ញុំក៏អស់ទឹកចិត្តលីងហើយតែសង្ឃឹមនឹងស្រួយពឹងស្រួយនឹងបានរស់ទេព្រមមនុស្សចាស់ហើយការងារក៏ធ្វើវាមិនកើតទៅវាមិនរួចដូចយកមកទុកចោលណាបានខ្ញុំនេះឃើញដែរខ្ញុំមិនខ្លាចថាទេរបៀបនេះដូចយកមកទុកឲ្យងាប់បើថាមិនឲ្យងាប់មានជួយមានអុយណាទោះជាយ៉ាងណាលោកចង់ឲ្យរដ្ឋាភិបាលជួយរូបលោកបន្ថែមទៀតដោយសារលោកជាមនុស្សចាស់ហើយពិបាកក្នុងការរស់នៅនាពេលបច្ចុប្បន្ននេះបើទស្សនៈគុំរុនតាឯកមានប្រជាពលរដ្ឋខ្លះប្រកបរបររកស៊ីនៅផ្ទះបានដែលអាចទទួលបានផលចំណេញខ្លះការរស់នៅតំបន់រុនតាឯកជាមួយក្តីរំពឹងថាជីវភាពនឹងបានល្អប្រសើរជាងនៅតំបន់អង្គរនៅតែជាសំណួរសម្រាប់ប្រជាពលរដ្ឋនៅទីនេះរាយការណ៍ពីតំបន់រុនតាឯកខេត្តសៀមរាបខ្ញុំសុននរិន